ដូចធៀបបែបធម្មតាឪពុកស្លាប់ហើយចង់យកលធ្វើបុណ្យនៅស្រុកយើងអីចឹងហ្នឹងគេថាខ្មែរយើងឲ្យអាយទៀតឯងគេមិនឲ្យដាក់ទេរបស់គេចឹងរៃហ្នឹងឃើញទេធ្វើឲ្យដាច់មโนសេចក្តីតនាហ្នឹងហើយត្រូវហើយត្រូវហើយហ្នឹងហើយអញ្ចឹងបានថាឲ្យតែប្រកាសអ្នករងវយូចុងក្រោយអ្នកទី2នេះនេះនេះ No wrong and illogical thinking អាហ្នឹងវានៅក្នុងអាហ្នឹងរងហើយវា illogical ទៀតវាអត់សមហេតុផលទៀតណាតែគេនឹងមកសួរថាអូមីយើងចង់ចង់បានឆ្នាំហ្នឹងគឺចាំឲ្យយូរឆ្នាំពេកបើអត់ត្រូវខែឆ្នាំហើយចង់ត្រូវឆ្នាំខែត្រូវនៅឪពុកម្ដាយបងអូនអីចឹងណាហ្នឹងហើយខ្ញុំប្រាប់ថាចេះមិនដឹងថាខ្ញុំថាធំថាត្រូវថាឥឡូវហែកគិតចេះវិញបើកូនជាល្អហើយមិនដឹងយើងបានសុខឲ្យគេមកមកហ្នឹងហើយគេចាំជាថ្ងៃណាគឺកូននោះល្អសម្រាប់ក្នុងគ្រួសារហ្នឹងមកថ្ងៃណាថ្ងៃហ្នឹងជំនឿផ្ដេសផ្ដាស់ហ្នឹងធ្វើឲ្យមនុស្សហ្នឹងមានអាត្មានិយមខ្លួនឯងកាន់តែខ្លាំងឧទាហរណ៍សូមបីជួនកាលម៉ែឪស្លាប់នៅក្រៅអត់ហ៊ានដឹកចូលផ្ទះខ្លាចចង្រៃបើគិតឲ្យអស់បើម៉ែឪនឹងចង្រៃផ្ទះគាត់នឹងក៏ចង្រៃនឹងកុំយករបស់គាត់មែនអត់ហ្នឹងហើយបើគិតថាម៉ែគាត់គ្រោះថ្នាក់នៅក្រៅអត់ហ៊ានដឹកចូលមកឬក៏ថាអីណាខោអែលម៉ែស្លៀកអីអត់ហ៊ានទុកចង្រៃឯជាឲ្យគេឲ្យចោះផ្ទះគាត់អាដីគាត់អាមាសគាត់អាលុយគាត់ហ្នឹងមិនមិនចង្រៃអស់ទៅចង្រៃតែអាណាតិចតិចគេមិនដឹកចូលមកខ្លាចគេគាត់ដណ្ដើមយកអាដីគាត់សម្បត្តិនេះទៅវិញហ្នឹងហើយអញ្ចឹងបានថាហ្នឹងដូចពិធីមង្គលការកន្លែងខ្លះស្មានថាកាន់តែធ្វើឲ្យខ្មែរយើងអស់អាចិត្តរួមសាមគ្គីកម្មវិធីបង្វិល7ថ្មីពីមុនសូវដឹងហើយប៉ុន្តែក្មេងៗគេទៅចូលរួមសួរអាចារ្យព្រោះគាត់ចង់ទៅចូលគេអត់ឲ្យចូលសួរថាហេតុអីបានមិនឲ្យចូលអូអត់តាន់រៀបការអញ្ចឹងគេមិនឲ្យចូលនៅ single អញ្ចឹងអមួយទៀតមេម៉ាយពោះម៉ាយគាត់ឲ្យចូលទៀតឃើញឃើញជាបព្វធัวដែលធ្វើឲ្យរើសអើងគ្នាណាធ្វើឲ្យដាច់មនោចេតនាហើយចោឧទាហរណ៍នៅក្នុងកម្មវិធីបង្វិល7ហ្នឹងម្ដាយម៉ាយអត់ឲ្យគាត់ចូលទេហ៎អពុកពោះម៉ាយអត់ឲ្យគាត់ចូលទេអំវិលឯងនោះទៅមិនឲ្យតែប្របីនៃសិតតែល្អទេអំវិលមិនពេលគេឲ្យពោឲ្យនឹងឲ្យពោជ័យកម្មវិធីហ្នឹងគឺដល់ឲ្យឲ្យហិចក្រគេមកចូលទៀតនឹងខ្លាចម៉ាយតាមខ្លាចពោះម៉ាយតាមឃើញ crazy ហ្នឹងហើយចឹងអីវិញអាត្មាបើការអាត្មាមកធ្វើទេអាត្មាកាត់អានឹងចោលមួយតែបើថាចង់ធ្វើបានប៉ិនមិនម៉ាយពោះម៉ាយក៏មុំសៅកែអីមកទាំងអស់ឲ្យពោះគ្មានចង្រៃអីទេមែនបើធ្វើស្មាធ្វើអញ្ចឹងហ្មងមើលការបនសពញោមប្រុសស្មាធ្វើខុសគេទាំងអស់គេថាអាណាចង្រៃស្មាធ្វើអាហ្នឹងអាណាចង្រៃធ្វើអាហ្នឹងមិនឃើញចង្រៃស្អីផងចង្រៃលើមនុស្សថាហ្នឹងណាណាតែតាមពិតទៅវាលោជីកដែរគឺថាមកច្រើនគ្នាក៏បានអបអសាទរហ្នឹងច្រើនគ្នាដែរហ្នឹងហើយអញ្ចឹងបើកាត់អស់កាត់អស់ទៅវាទៅពីពេញហ្នឹងសប្បាយត្រូវហើយមានពុតចាំគឺថាវាត្រូវហ្នឹងហើយហ្នឹងហើយហ្នឹងហើយធ្វើយើងលែងស្រឡាញ់គ្នាឈប់ត្រូវឲ្យយើងគិតសតើខ្មែរខ្មែរទៅជាសត្រូវហ្នឹងហើយឥឡូវនៅស្រុកខ្មែរនាំវាធ្វើតែប៉ុនធ្វើតែប៉ុនសតើប៉ុន្តែអាចកើតអាចចិត្តឬថា
ចំណែកវាយើងចង់ហ្នឹងឯងមិនយល់ដោយសារមិនយល់ទៅជាលេងរាប់អានគ្នាឥឡូវសមត្រូវសុខដោយសារខ្ញុំបីតកម្មវិធីធ្វើឲ្យយើងរើសអើងគ្នាឯណាហ្នឹងឯងមើលទៅតាមខ្មែរអូប្រពៃណីខ្លះចាស់ចាស់ប្រាប់ចាស់ចាស់ខ្លះណាអូទៅផ្ទឹមពេលផ្ទឹមប្រាប់ប្រាប់កូនស្រីថាម៉េចពេលផ្ទឹមនឹងឲ្យលូតទៅមុខបន្តិចដើម្បីឲ្យឈ្នះប្តីហ្នឹងឲ្យងើបទៅឲ្យខ្ពស់ជាងបបប្រកួតគ្នាតាំងពីពេលកាមកហើយឲ្យសេរីសួស្តីស្អីបើចង់តែឈ្នះគ្នានឹងមានយោធាសង្គ្រោះគ្នាទៅណាឃើញទេអូហើយមានរហូតមានឯងមានគេប្រាប់ចឹងហ៎ចាធ្វើឲ្យខ្ពស់ជាងហ៎ទំលាប់វាអត់ល្អវាបើយើងដាក់ជាគូប្រយុទ្ធតាំងពីដើមហ្នឹងហើយមានខ្លះទៀតគេថាអ្នកអាយុដំបូងនោះភ្ញាក់ឲ្យបានមុនប្តីឲ្យលោតកន្លងប្តីឲ្យបាន3ដងអូចេះតែមានមកណាបានសុកស្អីបើអាត្មាជាប្តីអីដឹងប្រពន្ធមុនលោតកន្លងចង់គ្នាលែងចោលថ្ងៃដឹងទៅមកយ៉ាប់ចឹងមិនវាអត់អត់ចំណេញអីសោះរឿងខ្លះអត់ចំណេញពីព្រោះអាសិក្សាពីប្រវត្តិដែលពពកបរោះយើងបង្កើតអីមកសូម្បីតែរូបភាពក៏កត់យករូបភាពសាមគ្គីឲ្យយើងណាតាំងពីកសាងអង្គមើលស្ពានអង្គអាតោងជាមួយគ្នាស្អីស្អីសិតតែរូបភាពឲ្យយើងរួមគ្នាទាំងអស់ស្រាក់ដៃគ្នាណាស់ស្រាក់ដៃគ្នារួមគ្នាប៉ុន្តែយើងឡាប្រពៃណីខ្លាំងធ្វើឲ្យមនុស្សបែកគ្នាហ្នឹងធ្វើឲ្យបែកគ្នាមើលថ្ងៃណាកូនស្រឡាញ់គ្នាទៅខុសថ្ងៃខែហ្នឹងបំបែកគ្នាទៅបែកអាខ្លះទៅចង់កចង់អីចឹងទៅមានល្អអីហ្នឹងហ៎អឺខ្មែរឥឡូវពេកខ្លួនអូខ្លាំងអស់មកពេកលេងទីហ្នឹងហើយអញ្ចឹងបានវាផ្លូវបំបែកច្រើនអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាស្ដាប់ហើយឲ្យគិតកុំយោទាំងអស់ណាក្នុងអញ្ចឹងបានពួកបរទេសឥឡូវដែលវិលមករ The Teaching of Buddha ហ្នឹងដោយសារគេអានចំកាឡាមសូតគេថា Don't believeដូចស្អីកាន់ណា something that was written in the book អីចឹងកុំអោយតែមានសរសេរនៅសភៅចេះតែជឿណាហ្នឹងហើយនៅសត្រាសភៅឬក៏ចាស់ចាស់និយាយឬក៏ស្អីក៏ដោយប៉ិនវាត្រូវតែឆ្លងកាត់ការគិតរបស់យើងហ្នឹងបើមិនចឹងទេគំនិតបញ្ញាញាណរបស់យើងហ្នឹងវាមិនឈ្នះបើយើងគ្រាន់តែ copy តាមអ្នកពីមុនមកអ្នកពីមុនមានខូចអត់មកមកសួរចាស់ចាស់មានខូចអត់នោះតាដឹងហ្នឹងហើយហ្នឹងហើយខ្វះអីចាស់ចាស់ខូចចាស់ចាស់ខូចមែនតែសម័យយើងឥឡូវនេះសម័យព្រះមានចាស់ខូចដែរហ្នឹងទេបតតចាស់ឲ្យក្មេងចាស់នាងចាញ់ចាចាស់ឲ្យក្មេងអូចាស់ឡើងជាង2000ឆ្នាំមុនខូចហីចឹងបានព្រះអង្គត្រាស់ថាកុសលធម៌ឬក៏អកុសលធម៌ហ្នឹងធម៌ត្រូវធម៌ខុសហ្នឹងវាអត់អាស្រ័យលើសម័យកាលឯងសម័យណាក៏ដោយបើកុសលធម៌កើតវាស្អាតបើអកុសលធម៌កើតវាអាក្រក់ដូចយើងអញ្ចឹងឥឡូវមានអាចិត្តព្យាបាទភ្លាមចង់ទៅស្លាប់គេអាក្រក់ភ្លាមណាមានចិត្តអាណិតអសូរកើតឡើងចង់ជួយគេល្អភ្លាមឃើញទេអត់មានរងចាំការពេលវេលាអីទេហ្នឹងអញ្ចឹងចឹងប៉ុណ្្នឹងឯងមានអីទៀតចូលឆ្នាំថ្មីហ្នឹងហ្នឹងឆ្នាំថ្មីបាទតែហើយគេមកជួលផ្ទះខ្ញុំមិនណាចឹងដល់ពេលគេស្លាប់នៅលើផ្ទះហ្នឹងអត់ចង្រៃចឹងអ
ឹងហើយដែលបើយើងចេះទៅថាយើងបង្កើតជាជំនឿថ្មីមួយទៅថាអឺសំបីបញ្ជាក់បញ្ជាក់ឧទាហរណ៍ថាឥឡូវគ្នាមកពីជនបទពីអីមកដឹកអ្នកជំងឺមកឡើងហេបហេបចិត្តស្លាប់ណាយើងក៏ជួយឲ្យកន្លែងនៅកន្លែងស្លាប់នៅហ្នឹងក៏យើងសប្បាយចិត្តដែរព្រោះយើងគិតថាម៉េចថាគ្នាបើអត់ឲ្យផ្ទះនៅគ្នាមិនដឹងទៅនៅទៅណាដឹងហ្នឹងហើយឲ្យយើងឃើញជាការសង្គ្រោះមកមិនសប្បាយចិត្តអត់ចង្រៃអីសោះប៉ុន្តែយើងជាខ្លាចនឹងងាប់នៅហ្នឹងចង្រៃដល់យើងថាគ្មានទេរឿងស្លាប់ហ្នឹងរឿងទាំងអស់គ្នាតាគ្នាកាន់ទៅមុនបន្តិចតាយើងមិនហានឆ្នាំទីយើងទៅដែរហ្នឹងឥឡូវបញ្ជូនមិនហើយហ្នឹងហើយចិត្តហើយហ្នឹងហើយវាអត់មានចង្រៃស្អីទេខ្លាចហ្នឹងក៏សរឿងជារឿងគិតខុសដែរអញ្ចឹងបានបើយើងគិតប្រៀបធៀបមនុស្សយើងថាឆ្លាតណាស់ប៉ុន្តែបើគិតដល់កន្លែងហ្នឹងអន់ជាងសត្វឆ្ងាយហ่ะឥឡូវសត្វស្វាវាមិនដែរមើលថ្ងៃមើលខែវាកូនពេញតែព្រៃវាមិនដែរចង្រៃស្អីវាទេអពេលគ្នាវាងាប់អីហ្នឹងវានៅតែពេញហ្នឹងវាមិនដែរចេះខ្លាចអីផងមែនទេសត្វជ្រូកសត្វឆ្កែសត្វអីវាដែរខ្លាចខ្មោចគ្នាវាមិនហ្នឹងហើយយើងនេះម៉ែនឹងកូនក៏ដោយតែស្លាប់ឬក្បាលរហូតបង្កើតតែ feeling ខ្លាចគ្នាហ្នឹងប៉ិនបាទហ្នឹងហើយហ្នឹងហើយមើលរូបភាពនេះក៏ល្អដែរនេះមើលរូបភាពនេះបដៅកូនអត់ឲ្យខ្លាចខ្មោចអូនណាហែក្បាលអូនហ្នឹងហើយមានស្អីវាពាក់ប៉ុននឹងយើងចេះបន្តគ្នាកំឡាគ្នាបលាយគ្នាអូខ្មោចលងអូដល់ចឹងអាចិត្តយើងនេះវាភ័យជាប់មកអូឆ្មាអោងអូខ្មោចលងបាទនៅក្នុងរឿងនេះទៀនទេវាមិនដែលមែនតែនណាទេវាមានតែក្នុងរឿង movie ហើយរឿងនេះទៀនខ្ញុំណាចាំតែចាំស្មាម្ដងចង់មើលអង្គុយហ្នឹងហើយតែយកហៀនធ្វើចឹងរកខុសគេវាមានតែក្នុងរឿងនេះទៀនហ្នឹងមែនតាខ្ញុំអង្គរអង្គុយតែយកស្មាមកឲ្យលូតលុមើលឥឡូវមើលដូចការញោមប្រោះស្មាស្លាប់ណាថាឥឡូវយើងអង្គុយទាំងអស់គ្នាដែរឃើញទេអត់ទេមានតែក្នុងរឿងនិទានហ្នឹងឥឡូវមើលបាទរឿងថារឿងខ្មោចចុះអីជឿមែនអត់ខ្ញុំអត់ដែរជឿផងអាហ្នឹងខ្ញុំមើលហើយមើលទៀតប៉ុន្តែខ្ញុំគិតថាអ្នកហ្នឹងខ្វះជាតិអីណាខ្ញុំអត់ជឿចូលខ្ញុំនៅតែមិនជឿតែមិនថាកែដូចអ្នកហ្នឹងទៅហ្នឹងណ៎ឥឡូវកុំជឿអីថារឿងនោះវាអាចពិតឬមិនពិតពិតក៏ដោយមិនពិតក៏ដោយកុំខ្វល់ពីព្រោះអឺយើងដឹងមិនអស់ហែអញ្ចឹងណាបើយើងគិតរឿងអីដឹងមិនដល់កុំគិតនំខ្វល់ចិត្តទេមានគ្រួសារមួយហ្នឹងហើយគាត់ចូលអញ្ចឹងហើយដល់ទៅប្តីអត់ជឿហ្នឹងប្រពន្ធជឿហើយប្តីប្រាប់ខ្ញុំថាខ្ញុំសួរប្តីថារឿងនោះវាខុសឬមិនខុសប្តីប្រាប់ខ្ញុំអត់ពេលតែខ្ញុំមិននៅគាត់ចូលពេលតែអង្គុយទៅអត់អាចឃើញចូលមើលតោះតែគេក៏មកហៅតែខ្ញុំអញ្ចឹងមិនដឹងទេអានេះខ្ញុំអង្គុយនោះដល់តែឃើញតែខ្ញុំមិនអង្គុយបានឃើញគាត់ចូលផ្លែហ្នឹងទៅអើតែខ្ញុំគិតថាខ្ញុំអត់ជឿវារួមសំដូចអាមនុស្សមិនមែនថាមិនមានទេមានប៉ុន្តែវាមិនមែនដូចវិធីសាស្ត្រដែលយើងធ្វើរាល់ថ្ងៃទេយើងសិក្សាក្នុងប្រវត្តិគម្ពីរនៃការជួនកាលឃើញប៉ុន្តែលោកដែលយ៉ាងម៉េចជាមួយពួកនឹងទឹះធម្មតាឃើញក៏លោកអត់មានភ័យមានអីទូមានក៏លោកអត់មានភ័យអីដែរតែយើងលោកដឹងថាមានហ្នឹងលេចអាចលេចណោមឡើងហ្នឹង
ឃើញមុខលឹងកាហៀងហៀងមកអីចឹងឧទាហរណ៍ចុះបដាយទៅដើរលើរឿង hypnotherapy ដូចជឿទៅជឿថាគេមានអានោះសាកេលអឺអត់ដែលមើលអត់ដែលដឹងខ្ញុំអានោះសាកេលពួកឯងនៅនឹងខ្ញុំទៅតែ hypnotherapy បើសិនយើងចង់រៀន you have to register ឲ្យគេដឹងហើយយើងអាចធ្វើអានោះបានទេគេបើគេខុសយើងបានដូចយើងអខ្ញុំថាចំនួនអ្នកខ្លះដែលធ្វើឲ្យគេជឿមុខមុខភ្លេចអាចយកសុស្ដីមកព្រើវាអាចមានភាពបន្ទន់ចិត្តមានអីមានព្រោះនៅក្នុងប្រយោគនៃបាណាតិបាតវាមានសម្រាប់ច្រើនរឿងដោយប្រយោគផ្ទាល់ដោយមិសមាននិស្សគីយប្រយោគមានដោយមុនវិជាមានអីអីមានសាមានបើខាន់ថារបស់ទាំងអស់ហ្នឹងយើងតាមដឹងតាមគ្រប់គ្រងវានាំតែខ្វល់ចិត្តគ្រប់គ្រងតែចិត្តរបស់យើងមិនឆាប់ជាប់ហើយមុនគេបង្ហាញក្នុង TV ហីទៅដូចអ្នក reporter ហ្នឹងគាត់ឈរនៅលើអាក់ចឹងហ្នឹងបើតែពេលគេធ្វើឲ្យយើងហ្នឹងជើងគាត់ជាប់ខ្លួនគាត់ធ្លាក់ផ្លក់ណាក់ទឹកអូយមកមុខមិនអត់ដល់ដល់ពេលគេឃ្លីកទៀតគាត់ដកមកវិញទៀតហ្នឹងសារល្បិចគេសារល្បិចគេហ្នឹង trick ដូចសៀកដូចអីឃើញដែតអីអីសិមានគាត់តែគេវិញតែបងប្អូនគ្នានេះវាសិមានវិធីសាស្ត្ររបស់គេមានតែម្នាក់ដែលគាត់អ្នកធ្វើគាត់មកសារភាពតែគាត់អ្នកធ្វើឲ្យគឺជឿទូទាំងភពលោកថាវាជាមេជីកថាជាស្អីនោះតែប៉ុន្តែរឿងទាំងអស់នោះបើតាមការណែនាំរបស់ពុទ្ធណាថាវាមានលើសនឹងទៀតមិនមែនត្រឹមប៉ុណ្្នឹងទេមានលើសនឹងទៀតរហូតដល់មនុស្សអាចបញ្ជាចិត្តអ្នកដតីបានមនុស្សអាចទៅដឹងចិត្តអ្នកដតីបានសពគ្រប់ទាំងអស់ពុទ្ធខ្លួនឯងក៏មានអានឹងអស់ចាដែរប៉ុន្តែសរុបមកព្រះអង្គអត់យល់អានឹងអត់ឲ្យយល់អានឹងជាទីពឹងនេះ cultivate our wisdom to see all things as they are in daily life ពីព្រោះបើយើងចេះតែតាមដានមើលអស់ហ្នឹងមកអស់វាច្រើនណាស់ក្នុងលោកនេះមិនដឹងរឿងអីខ្លះវាអត់ចប់ក៏ប៉ុន្តែការគ្រប់គ្រងចិត្តខ្លួនឯងហើយចម្រើនការយល់ដឹងខ្លួនឯងធ្វើម៉េចខណៈខ្លួនឯងឲ្យបានជា blessing មែនទែនឆាមីងមែនទែនណានេះជារឿងដែលយើងត្រូវធ្វើណាបើយើងទៅតាមដានពួកអ្នកអស់ហ្នឹងមិនក៏ចឹងមិនក៏ចឹងតាមអស់តាមអស់វាច្រើនណាយូរយូរទៅខ្ញុំមិនថាតាមតាមខ្ញុំចង់ដឹងថាសុកខ្មែរយើងសង្ហើយឬជំនឿសង្ហើយនេះវាកាន់តែលក់លឹមលក់ទៅពីអស់ហើយមនុស្សមែនថាអ្នកចេះដឹងមកកណ្ដោបោកដឹកតាមរៀនបានដល់តាក់បណ្ឌិតទៅអីក៏នៅទៅចូលចង់តាក់ចឹងចូលបណ្ឌិតបណ្ឌិតនៅក្នុងលោកនេះបណ្ឌិតរហលុយតាមានបណ្ឌិតរហបញ្ញាណាយើងឲ្យតែឃើញ PhD ថាតែនៅក្នុងទស្សនៈរបស់ពុទ្ធបណ្ឌិតដែលគ្រាន់តែបាន skill មិនតាន់ហៅថាជាបណ្ឌិតទេដល់ឃើញហេតុផលជីវិតមែនទែនបានហៅថាបណ្ឌិតពួកបណ្ឌិតចប់ PhD ឥឡូវគាត់គ្រាន់មាន skill មាន skill អាចធ្វើការធំបានអាចធ្វើការរលុយបាននៅក្នុងវត្តដាក់តែហ្នឹងណាយើងគាត់តែឃើញ PhD ថាអូចេះខ្លះសាក់ភ្លេងទៅខ្លួនពាក់កតោងព្រះកតោងអីពេញទៅហ្នឹងឯងនឹងមានថាពេលបើពុទ្ធហៅពេលសុទ្ធហ្នឹងហ៎ពាក់សាក់បាក់ស្មាននោះហើយនោះហើយប៉ុន្តែមនុស្សរៀនអត់ចប់ថ្នាក់ទេក៏ប៉ុន្តែនេះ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 មានអស់នេះនៅក្នុងខ្លួននិយាយត្រូវគិតត្រូវធ្វើត្រូវព្រះអង្គហៅថាបណ្ឌិតស៊ីថ្នាក់រៀនចប់មិនអាចកំណត់កម្រិតមនុស្សបានទេអានឹងជាកដាស់ដែលគេឲ្យតែអាសញ្ញាបត្រនោះក៏ប៉ុន្តែកម្រិតចិត្តរបស់មនុស្សនឹងទៅអាចវាស់មនុស្សនឹងថាជាពេលឬបន់ដិតពិតប្រកបហ្នឹងហើយចប់បាទបាទអត់អីអត់អីអត់អីទេហ្នឹងអស់ហើយ
ចឹងប៉ុណ្្នឹងចាមានអីអរេណែចាប់ហើយចឹងរួចណាកាលឯងបានរួចស្គាល់កូនឡើងជាមរាស្រីនៅបាយដល់បាយស្រីស្រីសូស្រីណាមិនទេហើយនៃច្បាស់ឲ្យចំបើឆាមមិញ the charm អង់គ្លេសថាម៉េចហ្នឹងឆាមដូចគេដូចមុនស្នេហ៍នេះឡៃឆា CHARM ឆាមយ៉ាញ៉ែរំទៅក៏វាអត់តន់ត្រូវនឹងអត្តន័យសេរីសុស្ដីពិតប្រកបគឺlike the blessingblessing ឬក៏ the real happiness ហ្នឹងហើយហ្នឹងហើយសរីសុស្ដីកន្លែងហ្នឹងស្មើអាចស្មើនឹង the blessing ឬក៏ the real happiness that we can get from our own action អញ្ចឹងពួកជួនកាលប្រែយកពាក្យខ្លះវាអត់ដូចអញ្ចឹងអត្តន័យថានៅពេលដែលយើងនិយាយពាក្យល្អធ្វើអ្វីៗល្អពេលនោះជាមង្គលស្មើនឹងពាក្យថាមង្គលអញ្ចឹងអាចប្រើពាក្យថា the greatest blessing ត្រូវជាងជាមង្គលដូចល្អជាពាក្យថា charm នឹង charm វាគណតិទាញពីក្រៅឯងគេមើលមកវាស្ដាប់ទៅវាបរោះតិចគេគេមើលមកថាជាមនុស្សល្អអាហ្នឹងវាពីក្រៅប៉ុន្តែ the blessing យើងខ្លួនឯងអាចទទួលបានពីអំពើរបស់យើងប្រើពាក្យ blessing ត្រូវជាងជាពរឬក៏ជាមង្គលហ្នឹងហើយសេរីយ៉ាប់ពេលគេចាក់ហ្នឹងគេលើសូឈ្មោះងើអង្គុយហក់ពីលើអីលើទាំងអស់ហ្នឹងហ្នឹងសួរក្រៅតែវាចូលក្នុងនេះហ្នឹងអឺ let it go no worry don't happyអត់ don't happy no worry be happy មែន don't happy យេអត់បាត់តែអត់អីបើនិយាយពីមុខអាត្មាហ្នឹងដូចគេហែកអញ្ចឹងពេញតែមេឃឥឡូវមិនអីផងក៏កំណាញ់មុខអើបាទចាំមើលនេះអ្នកសួរចាំយើងទៀតអត់និយាយចាំអឺអាត្មាចង់សំណូមពរដែរនៅពេលដែលញាតិញោមយល់កុំខ្លាចចែករំលែកព្រោះរឿងអាក្រក់គេចែកខ្លាំងណាស់រាល់ថ្ងៃហ្នឹងរឿងខុសរឿងអាក្រក់គេចែកខ្លាំងណាស់តែគុនមានឃើញគេបង្ហោះពេញ Facebook គឺថាលោកសំមួយថាឲ្យតិចអីអត់មកផ្ទះថែអត់មកផ្ទះទៀតអូយដល់ហើយឃើញតែឃើញតែអញ្ចឹងបានរឿងដែលខុសហ្នឹងគេផ្សាយព្រាតហើយចេញមកហាមយើងស្រេចហាមថាបើមិនជឿកុំប្រមាថហាមឲ្យយើងតវ៉ាទេតែរឿងខុសហ្នឹងខណៈពស់វាចូលមកដេកហ្នឹងនាកឡើងមកឲ្យគោរពថ្វាយបង្គំហើយដែរកុំបើមិនជឿកុំប្រមាថឯអ្នកគ្នាមានបញ្ញាតិចតួចអត់ហ៊ាននិយាយអីងអស់ណាពួកគេដាក់ថាបើមិនជឿកុំប្រមាថទៅហើយនោះបានស្មានថាមិនប្រមាថហ្នឹងឯងបានមិនជឿហ្នឹងហ្នឹងឯងរឿងខុសខុសហ្នឹងគេអត់មានខ្មាស់សោះផ្សាយរាល់ថ្ងៃហ្នឹងអត់ខ្មាស់ទេផ្សាយហើយផ្សាយមនុស្សទៅក្កឹកក្កេងអញ្ចឹងបានថាយើងត្រូវឈ្នះខ្លួនយើងមួយថាឲ្យតែល្អយើងនិយាយប៉ុន្តែបដាជគុណសំខាន់មែនទេដូចជាកាលមុននឹងសួររឿងអាចារ្យអីវាមានអ្នកខ្លះយកឃ្លីបនោះដាក់បងថាអាចារ្យបែអាចារ្យឲ្យឃើញមុខដៃចប់នៅនោះថាអូអាចារ្យបាយផងតាមពិតមែនណាហ្នឹងឯងសំណូមពរដល់អ្នកកាត់ឃ្លីបដែរជួនកាលជួនកាលអាហ្នឹងគេហៅតលៀបពណ៌អាស្មៃនិយាយប៉ុណ្ណេះប៉ុន្តែចំណងជើងគេនោះដាក់ទៅមកបេនមកហ្នឹងហើយយករូបទៅដាក់ជាមួយនៅនេះជាមួយនៅនោះដូចដុតកម្ដៅយ៉ាងហ្នឹងហ៎ហើយគេ
ដោយអារឿងជំនឿខុសអីខ្លះដែលគាត់ធ្លាប់ចាញ់បោកគេញាតិញោមខ្លះដល់ពេលគាត់ដឹងខ្លួនគាត់អត់ហ៊ាននិយាយទៀតគាត់ថាខ្មាស់គេហើយដូចអញ្ចឹងអ្នកដែលដើរបោកគេចេះតែដើរបោកទៀតទៅគាត់អត់ហ៊ាននិយាយហ៎ខ្លះចាញ់បោកអស់រាប់ពាន់រាប់ម៉ឺនដុល្លារក៏មានដែរអាកន្លែងព្រះស្អាមិត្រីកន្លែងព្រះស្អីស្អីហ្នឹងហើយយើងមើលកុហកដូចព្រះធ្វើពីឆ្អឹងគោឆ្អឹងអីហ្នឹងហើយជាថាវាខ្នាយតាន់វាខ្នាយអីលក់ហើយថ្មស្គាល់ទាំងជាងធ្វើនៅម្ពិញទៀតអាកន្លែងដើមមួយតា2 3ដុល្លារហ្នឹង5ដុល្លារ10ដុល្លារអស់ហើយដល់លក់ឲ្យញាតិញោមមួយរាប់រយដុល្លារ50យ៉ាងតិចតែឥឡូវយើងជឿដែរដោយអាចារ្យអីចឹងបានអាត្មាថារៀនធ្វើអាចារ្យខ្លួនឯងទៅណែតែខ្ញុំថាឲ្យតែខ្ញុំរៀនធ្វើអាចារ្យបលងធីជួយនិយាយអ្នកណាគេទៅការទៅអឺពួញាតញោមខ្លះឡើងស្វែងនិយាយតិចតិចគាត់នៅម្ពិញហើយរឿងហ្នឹងជារឿងធ្វើឲ្យពុទ្ធសាសនាអាប់អន់មែនតែនហើយម្នាក់អូស្រឡាញ់ពុទ្ធសាសនាស្រឡាញ់ពុទ្ធសាសនាអានស្រឡាញ់ដូចអដេញខ្លាឃុំស្រឡាញ់ម្ចាស់អញ្ចឹងណាយាមម្ចាស់ហ៎គាត់ធ្វើបុណ្យប្តីគាត់ស្លាប់គាត់ធ្វើបុណ្យឡើងមួយអាទិត្យគាត់ថាបលាយឲ្យយូរទៅក្រៃលោកកូនគាត់បានស្ដាប់ធម៌បានយល់ដឹងខ្លះអញ្ចឹងណាកាលចប់បុណ្យហ្នឹងកូនគាត់ទាំងអស់បាយបាយប៊ូឌីសឹមពួកអីកាលចំណាយទៅលើអាចារ្យហៀងលោកដូនជីប្រហែល5000ដុល្លារក្នុងមួយបុណ្យហ្នឹងណាសូត្រធោះឲ្យទៀលុយសូត្រធោះឲ្យទៀលុយគេឲ្យកំងទៀតអាចារ្យប្រាប់ហ្មងត្រូវដាក់ប៉ណេះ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 ដូនជីប៉ណេះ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 ស៊ីវាអត់មានធោះសង្គ្រោះហ่ะអត់មានវាអត់មានទេអត់មានគេជ្រះថ្លាប៉ណ្ណាដាក់ប៉ណ្ណឹងវាមិនអីអានេះកំងហ្មងឯកូននឹងកាន់លុយគិតទៅហូតលុយហូតគ្នាហូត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 មុខជូរហូតនឹងហូតវាអត់ឃើញថាអ្នកដែលទៅនឹងទៅសង្គ្រោះផងហ្នឹងហើយដល់ចឹងទៅបាយបាយបណ្ដោយបនចប់បាយបាយណូណូមកហ្នឹងហើយហ្នឹងហើយហ្នឹងហើយអានេះរបៀបរឿងហ្នឹងហើយដែលសម័យពីការព្រះអង្គគង់នៅដែលព្រះអង្គអនុញ្ញាតឲ្យភិក្ខុធ្វើកុដណាហើយអត់អាចលួចគេអីបានលោកអត់លួចលោកដើរសុំសុំនេះសុំនោះសុំនេះសុំនោះដល់មែនតែនគេគ្រាន់តែឃើញមេកោគេរត់ចោលផ្ទះឃើញមេកោក្រហមក្រហមវិញថ្ងៃគេរត់ចោលផ្ទះស្មាលោកនៅវាការរួចហើយសម័យពុទ្ធហ្នឹងណាអញ្ចឹងបានព្រះអង្គបញ្ញត្តិហើយភិក្ខុសង្ឃនេះអត់អាចសុំគេបានទេព្រះអង្គអនុញ្ញាតត្រឹមតែបិណ្ឌបាតនៅស្ងៀមប៉ុណ្ណោះអត់មានមាត់ទេណាអត់មានមកត្អូនថាញោមអើយបានឈប់ធូរច្រើនដល់ហ្នឹងហ្នឹងហើយ